សំឡេងមនុស្សស្រីស្រែកយ៉ាងក្រលួចសុំឲ្យជួយងាកឆ្វេងស្ដាំមុខក្រោយមិនឃើញអ្វីសោះលុះកន្លះខែកន្លងហួសប្រទេសឃើញលលាខ្មៅខ្មៅ កណ្ដាលវាលស្រែក្បែរគុំឫស្សីឮសំឡេងស្រីស្រែកឲ្យជួយអារម្មណ៍ភ័យណាស់ងាកមុខក្រោយមិនឃើញអ្វីឡើយនៅជុំវិញកណ្ដាលថ្ងៃត្រង់កំពុងធ្វើដំណើរស្រាប់តែលាន់ឮឡើងពេញៗតើជាអ្នកណាស្ដីអំបាញ់មិញម្ដេចឡើយមិនចេញមុខឲ្យឃើញប្រជាពលរដ្ឋម្នាក់បានប្រាប់ក្រុមអ្នកសារពោធិមានថាកាលពីកន្លះខែមុនទាំងកណ្ដាលថ្ងៃត្រង់គាត់បានធ្វើដំណើរឆ្លងកាត់វាលស្រែក្បែរគុំឫស្សី ស្រាប់តែលឺសំឡេងមនុស្សស្រីស្រែកហៅគាត់យ៉ាងក្រលួចចេញពីគុំឫស្សីហើយគាត់បានព្យាយាមសម្លឹងរកមើលតែមិនឃើញមានមនុស្សណាម្នាក់នៅទីនោះសោះឡើយស្រាប់តែនៅប្រឡប់ថ្ងៃសុក្រទី25ខែសីហាឆ្នាំ2021នៅកណ្ដាលវាលស្រែក្បែរគុំឫស្សីក្នុងភូមិកំរៀងសង្កាត់កន្ទោកខណ្ឌកំបូលរាជធានីភ្នំពេញប្រជាពលរដ្ឋបានប្រទះឃើញលលាខ្មៅខ្មោចអារម្មណ៍ព្រឺព្រួចភ័យខ្លាចណាស់ហើយបានរាយការណ៍ប្រាប់ច្បាស់ច្
ំឡាំងចុះមកពិនិត្យដល់កន្លែងនិងបញ្ជាក់ថាពិតជាលលាក្បាលមនុស្សម្នាក់ប្រកបមែនតែមិនដឹងថាជាមនុស្សប្រុសឬស្រីឡើយដោយពេលនោះយប់ងងឹតទៅហើយពិបាកក្នុងការរុករកផ្នែកផ្សេងនៃរាងកាយសាកសពលោកអធិការបានសម្រេចបញ្ជាឲ្យមន្ត្រីចងខ្សែព័ន្ធជុំវិញទីតាំងខាងលើសិនរងចាំរហូតដល់ព្រឹកថ្ងៃសៅរ៍ទី28ខែសីហាឆ្នាំ2021ទើបសម្រេចសហការជាមួយប៉ូលីសកសល់វិច័យរាជធានីដើម្បីមកពិនិត្យនិងរុករកផ្នែកផ្សេងៗនៃសពនៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2021ក្រុមមន្ត្រីបានចុះមកដល់កន្លែងកើតហេតុនិងធ្វើការទៅតាមជំនាញដោយយកលលាក្បាលមកពិនិត្យនិងកាយដីរកផ្នែកផ្សេងៗនៃសាកសពមន្ត្រីជំនាញកសល់វិច័យបានពិនិត្យឃើញថាសាកសពខាងលើជាបរិសុទ្ធដែលមានអាយុប្រហែលជា40ទៅ50ឆ្នាំស្លៀកខោកីឡាពណ៌ខ្មៅជើងខ្លីនិងពាក់អាវយឺតដៃខ្លីពណ៌ប្រផេះស្របពេលជាមួយគ្នាខណៈដែលក្រុមមន្ត្រីកំពុងកាយរណ្ដៅដីដើម្បីលើកឆ្អឹងសាកសពបរិសុទ្ធខាងលើស្រាប់តែក្រឡេកឃើញសន្តានដីនៅក្បែរនោះហាក់ខុសប្រក្រតីភ្លាមៗក៏សម្រេចចិត្តសាកល្បងកាយមើលបន្ថែមវាជារឿងដែលភ្ញាក់ផ្អើលបំផុតព្រោះកាប់ដីមិនទាន់បានប៉ុន្មានចប់ផងស្រាប់តែប្រទេសឃើញសាកសពស្ត្រីម្នាក់ទៀតអាយុប្រហែលជា40ទៅ50ឆ្នាំដូចគ្នាដែលមានសភាពស្អុយរលួយសាកសពស្ត្រីស្លៀកខោខបយចង្កេះកៅស៊ូពណ៌ទឹកដោះគោនិងពាក់អាវដៃវែងក្រឡាការ៉ូបន្ទាប់ពីធ្វើការពិនិត្យដោយយកចិត្តទុកដាក់អស់រយៈពេលពេញមួយថ្ងៃចំពោះសន្តានដីនិងសាកសពប៉ូលីសបានបញ្ជាក់ថាសាកសពទាំងពីរត្រូវបានគេយកមកកប់នៅចំណុចខាងលើប្រហែលជា8ទៅ9ខែហើយប៉ូលីសកសល់វិច័យរាជធានីបានខ្សឹបប្រាប់ question cam បន្ថែមទៀតថាចំពោះការពិនិត្យផ្នែកលលាក្បាលរកឃើញថាសាកសពបរិសុទ្ធត្រូវបានជន់សង្ស័យបាញ់ទម្លុះក្បាលចំពីលើចិញ្ចើមនិងវាយបែកក្បាលផ្នែកខាងឆ្វេងខណៈដែលសាកសពស្ត្រីគឺត្រូវគេវាយបែកក្បាលដូចគ្នាបន្ទាប់ពីធ្វើការពិនិត្យចប់សពគ្រប់អធិការនគរបាលខណ្ឌកំពូលបាននិមន្តព្រះសង្ឃដើម្បីមកសូត្រប្រោះព្រំនៅកន្លែងរណ្ដៅសាកសពព្រមទាំងសម្រាប់យកសាកសពទាំងពីរទៅធ្វើបុណ្យនៅវត្តចាក់អង្រេក្រោមរដ្ឋបាលទី21ការបោះទុនអាជីវកម្មតូចធំកំពុងតែមានសន្ទុះខ្លាំងក្រុមហ៊ុនមួយចំនួនបានរិះរកគ្រប់យុទ្ធសាស្ត្រដើម្បីឈ្មោះទៅកាន់ភាពជោគជ័យមធ្យោបាយចម្បងរបស់ពួកគេគឺការផ្សព្វផ្សាយជាការពិតណាស់ការផ្សព្វផ្សាយបានដើរតួនាទីយ៉ាងសំខាន់ក្នុងដំណើរការអាជីវកម្មខ្ញុំសូមចូលរួមចំណែកជាមួយអ្នកដើម្បីបង្ហាញកេរ្តិ៍ឈ្មោះរបស់អ្នកឲ្យកាន់តែល្បីរន្ទឺគំនិតទំនងឥឡូវនេះដើម្បីផលិត spot ពាណិជ្ជកម្មលេខទូរស័ព្ទ0791 8386 068 51 8686ដែលពោឆ្នោតមហាសំណាងប្រចាំខេត្តត្បូងឃ្មុំត្រូវការតំណាងចាយចាយបន្តជាច្រើនអ្នកគំនិតទំនងលេខទូរស័ព្ទ071 5646 169និង 096 7គុណ 6692